អតិថិជនជាទីគោរពថ្ងៃនេះយើងសូមណែនាំអំពីក្រដាសអនាម័យសាឡុតសាឡុតជើងឃ្លាផ្លាស់ក្រដាសអនាម័យដែលប្រើហើយអូខេកំចាត់មេរោគនិងទេថាជូតហើយកំចាត់មេរោគបានដល់ទៅ 99.9% ដល់នៅអនាម័យខ្ពស់ជាចុះប្រើហើយមានសុវត្ថិភាពស្វាត់និងជ្រាបជក់ទឹកបានល្អជូតហើយស្អាតប្រវល់សាឡុតល្អជូតបានសុខទាំងអស់ជូតហើយស្អាតមានអនាម័យដំបូងយើងជូតក្នុងផ្ទះបាយពួកយើងត្រៀមហើយរនឹងបើត្រៀមហើយជូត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 នោះវាជូតជូតកែវជូតជូតកែវនោះវាជូតជូតចានជូតជូតតុកជូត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 ពេញជូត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 នោះវាជូតឲ្យស្អាតជូតជើងឃ្លាផ្លាស់យើងជូតកុំចាត់មេរោគទៅទៀតយើងជូតមុខយើងជូតប្រដាត់ឲ្យស្អាតដើម្បីកម្ចាត់មេរោគជូតជូតជូតនោះវាជូតជូតមុខជូតជូតមុខនោះវាជូតជូតដៃជូតជូតខ្លួនជូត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 ញើសជូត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 នោះវាជូតឲ្យស្អាតជូតជើងឃ្លាផ្លាស់យើងជូតកម្ចាត់មេរោគផលិតពីវត្ថុធាតុដើមដែលមានគុណភាពល្អជូតហើយក្លិនក្រអូបបងជូតជូតយើងនាំគ្នាជូតជូតជូតបងជូតជូតជូតអូនជូតជូតជូតពូជូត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 មីងជូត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 យើងនាំគ្នាជូតឲ្យស្អាតជូតជើងឃ្លាផ្លាស់យើងជូតកំចាត់មេរោគសូមអរគុណដល់